្តសាស្ត្រនៅចុងសតវត្សទី17ក្រោមរាជរបស់សម្ដេចព្រះកៅវីអង្គជីប្រទេសកម្ពុជាត្រូវបែកចែកជា2ត្រូវខាងលិចគ្រប់គ្រងដោយស្ដេចសោយរាជគឺសម្ដេចព្រះកៅវីអង្គជីឯត្រូវកើតគ្រប់គ្រងដោយព្រះអង្គនុនដែលមានយួនជួយគ្រប់គ្រងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកអ្នកនាងនៅប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនេះដូចតទៅពីពេលដែលសម្ដេចព្រះភក្ត្រតីព្រះចោមក្សត្រីអតីតអគ្គមហេសីរបស់ព្រះបរមរាជាពញាសូបញ្ជាឲ្យពួកចាមជ្វាលបលុកធ្វើគុតព្រះបទុមរាជាស្រីជ័យជេតបានហើយពួកព្រាហ្មណ៍បរិហិតនិមន្តសពមុខមន្ត្រីរាជាគណៈសង្ឃព្រះរាជវង្សានុវង្សក៏បានស្វាយរាជសម្បត្តិទៅព្រះអង្គជីដែលជាព្រះរាជបុត្រច្បងរបស់ព្រះបរមរាជាពញាសូឲ្យឡើងសោយរាជនៅទីក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះកៅវ៉ាអង្គជីចំណែកខាងព្រះមហាអបយរាជអង្គតនជាព្រះបេតូឡានិងព្រះអង្គនុនដែលត្រូវជាប្អូនជីដូនមួយនឹងព្រះអង្គដែលបានភៀសខ្លួនទៅប្រទេសយួនក្នុងពេលដែលព្រះបាទស្រីជ័យជេតធ្វើគុតដណ្ដើមរាជពីព្រះបរមរាជាពញាសូជាបិតារបស់ព្រះអង្គនោះបានសុំទ័ពពីព្រះរាជាយួនដើម្បីមកវាយព្រះស្រីជ័យជេតសងសឹកវិញព្រះចៅយួនអាណាមកុកក៏យល់ព្រមបញ្ជូនទ័ព 10,000 នាក់មកវាប្រទេសខ្មែរតាមការស្នើសុំឯកសារខ្លះបានបញ្ជាក់ថាគឺដោយសារព្រះអង្គតននិងព្រះអង្គនុនជាមាននឹងក្មួយដែលបានទៅពឹងយួនឲ្យមកបោះទីតាំងនៅព្រៃនគរនេះហើយដែលនាំឲ្យយួនចេះតែនាំគ្នាទន្ទ្រានចូលមកកាន់តែច្រើនឡើងច្រើនឡើងនៅដែនដីប្រទេសខ្មែរភាគខាងក្រោមនោះពេលនាំយួនមកដល់ប្រទេសខ្មែរហើយទើបព្រះមហាអបយរាជអង្គតនដឹងថាព្រះបទុមរាជាស្រីជ័យជេតជាស្ដេចជ្រែករាជនោះត្រូវសុគតដោយស្នាដៃពួកចាមជ្វារួចទៅហើយតែខាងសម្ដេចព្រះកៅវ៉ាអង្គជីដែលទើបនឹងឡើងសោយរាជវិញនោះមិនបានដឹងថាព្រះបេតូឡាមានបំណងពងសងសឹកឲ្យព្រះបិតាព្រះអង្គឡើយពេលព្រះអង្គជ្រាបថាមហាឧបយោរីអង្គតនជាព្រះបេតូឡានិងព្រះអង្គនុនជាប្អូនជាដូនមួយនាំតបយួនមកស្រុកខ្មែរដូច្នោះទ្រង់គិតថាប្រកាសជាមកច្បាំងដណ្ដើមរាជព្រះអង្គព្រះអង្គក៏បានទ្រង់កែនទ័ពរៀបកម្លាំងចាំទទួលធ្វើសង្គ្រាមរួចជាស្រេចដោយមិនបានយល់បំណងពិតទាំងសងខាងនឹងដោយសារមានការសង្ស័យរវាងគ្នានឹងគ្នាមហាឧបយោរីអង្គតនជាឪពុកមាបានក្លាយជាសត្រូវស្លាប់រស់របស់ព្រះអង្គជីជាក្មួយហើយសង្គ្រាមដ៏ធំមួយបានកើតឡើងរវាងម្ខាងខ្មែរនិងម្ខាងទៀតដោយមានអន្តរាគមន៍ទ័ពយួនជាដំបូងទ័ពទាំងពីរនេះបានប៉ះទង្គិចច្បាំងគ្នានៅភ្នំពេញមិនចាញ់មិនឈ្នះក៏ប៉ុន្តែទីបំផុតទ័ពខ្មែរយួនរបស់មហាឧបយោរីអង្គតនវាយបំបែកបន្ទាយភ្នំពេញហើយធ្វើដំណើរជំរុលទៅវាយបន្ទាយឧដុង្គមានជ័យទៀតក្នុងដំណើរនេះមហាឧបយោរីអង្គតនទ្រង់អាពាធជាទម្ងន់ដោយអហិវាទរោគគឺរោគខ្យល់ឬអសន្នរោគទ្រង់ផ្ដាំនឹងមេតបយួនឲ្យខំវាយដណ្ដើមរាជសម្បត្តិយកមកថ្វាយព្រះអង្គនុនជាក្មួយរបស់ព្រះអង្គដែលត្រូវជាព្រះរាជបុត្រព្រះអង្គអឹមដែលទ្រង់បានសោយទីវង្គតក្នុងសង្គ្រាមកាលរាជព្រះអង្គចាន់អ៊ីប្រាហ៊ីមនោះឲ្យបានទ្រង់ផ្ដាំផ្ដាំរួចហើយក៏សុគតទៅចំណែកខាងសម្ដេចព្រះកៅវ៉ាអង្គជីជាស្ដេចសោយរាជវិញកាលបើជ្រាបថាទ័ពខ្មែរយួនរបស់ព្រះឧបយោរាជជំរុលមកដល់ឧដុង្គហើយព្រះអង្គក៏ទ្រង់ចាត់ទ័ពឲ្យទៅវាយកំចាត់បានដោយជោគជ័យទ័ពខ្មែរយួនក៏ដកថយ
ហើយមកបោះទីតាំងនៅខេត្តស្រីសរឈរកាលនោះប្រទេសខ្មែរប្រជាជាតិទី2គឺខាងលិចទន្លេមេគង្គស្ថិតក្រោមអំណាចរបស់សម្តេចព្រះកៅវ៉ាអង្គជីជាស្ដេចសោយរាជនិងត្រូវខាងកើតស្ថិតក្រោមការត្រួតត្រារបស់ព្រះអង្គនុនជាប្អូនជាដូនមួយរបស់ព្រះអង្គដែលមានយួនគ្រប់គ្រងហើយដែលមន្ត្រីខាងកើតថ្វាយព្រះនាមព្រះអង្គថាសម្តេចព្រះបទុមរាជាមហាឧបយោរាជមិនយូរប៉ុន្មានឧបយោរាជថ្មីនេះបានចម្លងទ័ពខ្មែរយួនមកបោះនៅកោះស្លាកែតខេត្តគៀនស្វាយត្រៀមច្បាំងនឹងទ័ពស្រ័យខាងលិចសម្តេចព្រះកៅវ៉ាអង្គជីជាស្ដេចផែនដីជ្រាបដូច្នោះក៏ចាត់ឲ្យព្រះអង្គសួរជាព្រះអនុជកាន់ទ័ពទៅរក្សាការពារព្រះរាជវាំងឧដុង្គចំណែកព្រះអង្គទ្រង់ព្រះរាជដំណើរទៅកេណ្ឌទ័ពនៅខេត្តសំរោងទងដោយទ្រង់ប្រដាប់នៅស្រុកកណ្ដាល5ដំឡឹងក្នុងខេត្តសំរោងទងនោះក៏ប៉ុន្តែមិនយូរប៉ុន្មានព្រះអង្គក៏ទ្រង់អាពាធដោយអហិវេតរោគរោគខ្យល់ឬអាសន្នរោគហើយសុគតនៅស្រុក5ដំឡឹងនោះទៅទុកកិច្ចការសង្គ្រាមនោះឲ្យព្រះអនុជគឺព្រះជ័យជេដ្ឋាអង្គស៊ូជាអ្នកធ្វើបន្តទៅទៀតព្រះអង្គស៊ូក៏ទ្រង់លើកទ័ពពីឧដុង្គទៅវាយកំចាត់ទ័ពមហាឧបយោរាជដែលបោះទ័ពនៅស្លាកែតឲ្យទទួលបរាជ័យយ៉ាងដំណំហើយមហាឧបយោរាជក៏នាំព្រះញាតនិងបណ្ដាជាខ្ញុំទាំងប៉ុន្មានយាងទៅភៀសនៅស្រុកអាណាមកុកម្ដងទៀតសម្តេចព្រះកៅវ៉ាអង្គជីទ្រង់សោយរាជនៅរាជធានីឧដុង្គនៅឆ្នាំ1673ហើយទ្រង់សោយទីវង្គតដោយអហិវេតរូបនៅស្រុក5ដំឡឹងខេត្តសំរោងទងក្នុងឆ្នាំ1675នៃគ្រិស្តសករាជខ្ញុំជឿនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washington នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី1របស់ព្រះជ័យជេស្ដាអង្សូនិងព្រះនរាយណ៍រាមាធិបតីព្រះអង្គយ៉ងគឺនៅក្នុងរាជលើកទី1របស់ព្រះជ័យជេស្ដាអង្សូនេះហើយដែលជនជាតិចិនជាច្រើនបានភៀសខ្លួនចូលមកបោះទីតាំងរស់នៅក្នុងទឹកដីខ្មែរភៀសខាងក្រោមយ៉ាងច្រើនលោកជនចិនបុតសូមរៀបរាប់ជូនលោកអ្នកស្ដាប់ដូចតទៅទី1របស់ព្រះជ័យជេស្ដាអង្សូក្រោយពីសម្ដេចព្រះកៅវ៉ាអង្គជីជាព្រះរាមទ្រង់សោយទីបង្គត់ទៅហើយទ័ពត្រៃខាងកើតដែលគ្រប់គ្រងដោយយួនអាណាមកុកក៏ដកថយទៅផងព្រះរាជវង្សានុវង្សនិមឺនសពមុខមន្ត្រីរាជាគណៈសង្ឃព្រាហ្មណ៍បរោហិតក៏ស្រុះស្រួលថ្វាយរាជសម្បត្តិទៅព្រះអង្គស៊ូជាព្រះរាជបុត្រពៅរបស់ព្រះបរមរាជាពញាសូរឲ្យឡើងគ្រងរាជនៅរាជធានីឧដុង្គហើយរៀបពិធីប្រារព្ធពិសេសវិញត្រូវធ្វើនៅឆ្នាំ1689គឺក្រោយពេលគ្រងរាជបានប្រមាណ13ឬ15ឆ្នាំដោយមានព្រះនាមថាព្រះរាជាអង្ការព្រះជ័យជេស្ដារាមាអេសូទ្រង់អភិសេកព្រះអង្គអ៊ីជាព្រះអនុជជាព្រះអគ្គមហេសីព្រះនាមជាសម្ដេចព្រះភ័ក្ត្រវតីសិរីចក្រពត្តិមហាក្សត្រី
ព្រះបាទជ័យជេស្តាអង្គស៊ូដែលប្រវត្តិពីទូខ្លះនិយមហៅថាជ័យជេថាទី4នេះទ្រង់សោយរាជបានតែមួយឆ្នាំប៉ុណ្ណោះក៏ទ្រង់យាងទៅសាងព្រះរាជវាំងថ្មីនៅទួលឪជ្រឹងឬទ្រនំជ្រឹងក្នុងខេត្តសំរោងទងខាងស្ដាំហើយគង់នៅទីនោះដោយទុកសម្ដេចព្រះទាវជាព្រះវររាជមាតាឲ្យគង់នៅព្រះរាជវាំងឧដុង្គក្នុងអំឡុងរាជព្រះអង្គនេះមានជនជាតិចិនជាច្រើនដែលបានភៀសចេញពីប្រទេសខ្លួនដោយសារការវាយលុករបស់ពួកម៉ង់ស៊ូបានធ្វើដំណើរតាមនាវាហូរចូលមកទឹកដីខ្មែរភាគខាងកើតយ៉ាងច្រើនខ្លះមកតាមទំនាក់ទំនងជាមួយស្ដេចយួនដែលរំលោភបញ្ជូនពួកនេះឲ្យមកនៅក្នុងទឹកដីខ្មែរនិងខ្លះធ្វើទំនាក់ទំនងផ្ទាល់ជាមួយអ្នកកាន់អំណាចខ្មែរហើយបោះទីតាំងនៅត្រង់ពីមកោះត្រល់កំពតកំពង់សោមក្រមួនសទឹកខ្មៅដូនណៃឡាចំណែកខាងព្រះអង្គនុនមហាឧបចៅរាជដែលបាននាំបរិវាររត់ទៅស្រុកយួនម្ដងទៀតនោះបានសុំទ័ពជំនួយពីស្ដេចយួនសាជាថ្មីហើយនាំទ័ពជើងទឹកវាយលុកយកទីតាំងពីខេត្តបាសាក់ព្រះត្រពាំងក្រមួនសរៀងឡើងមករហូតដល់ខេត្តល្វីអែមហើយបោះបន្ទាយធំនៅជ្រួយចង្វាម្យ៉ាងទៀតដែលដឹងថាព្រះជ័យជាស្ដាអង្សូទ្រង់ទៅគង់នៅព្រះរាជវាំងទួលឪជ្រឹងឬត្រលំឪជ្រឹងហើយទុកមេដាឲ្យគង់នៅរាជវាំងឧដុង្គដូច្នោះព្រះមហាឧបយោរាជក៏បញ្ជាឲ្យទ័ពចាប់យកព្រះមេដារបស់ព្រះជ័យជាស្ដាអង្សូទៅឃុំទុកនៅជ្រួយចង្វាក៏ប៉ុន្តែត្រូវបានចៅពញាហុកមេទ័ពដ៏ខ្លាំងពូកែរបស់ស្ដេចផែនដីនេះទៅរំដោះបានមកវិញហើយត្រូវព្រះរាជាប្រទានយុសយ៉ាងខ្ពង់ខ្ពស់នៅគ្រិស្តសករាជប្រមាណ1689នាមើលឈ្មោះចៅពញានូនិងចិនតាំងដងអៀដោយអះអន់ចិត្តនឹងមិនបានទទួលបុណ្យស័កក៏កើតគំនិតក្បត់រត់ទៅចូលជាមួយមហាឧបយោរាជអង្គនុនហើយលើកទ័ពខ្មែរយួនមកច្បាំងនឹងទ័ពស្ដេចផែនដីក៏ប៉ុន្តែទីបំផុតត្រូវបរាជ័យហើយត្រូវគេចាប់ខ្លួនបាននឹងប្រហារជីវិតបង់ក្រោយពីទទួលបរាជ័យយ៉ាងដំណំនេះមហាឧបយោរាជអង្គនុនបានទៅសុំទ័ពយួនមកច្បាំងសាជាថ្មីទៀតព្រះចៅយួនអណាមកុកបានបញ្ជូនទ័ព 20,000 នាក់មកវាយប្រទេសកម្ពុជាសាជាថ្មីតែត្រូវទទួលបរាជ័យហើយដកថយទៅវិញទីបំផុតព្រះមហាឧបចៅរាជអង្គនុនបានប្រមូលទ័ពសេះសល់របស់ខ្លួនទៅបោះទីតាំងនៅស្រុកស្រីសរជោវិញមិនយូរប៉ុន្មានដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គសូចព្រះទ័យហើយសុគតនៅទីនោះទៅក៏ប៉ុន្តែឯកសារខ្លះបាននិយាយផ្ទុយទៅវិញថាទ័ពយួនបានវាយយកបានបន្ទាយភ្នំពេញហើយត្រូវព្រះរាជាដកទ័ពថយទៅកំពង់ហ្លួងនិងសុំចរចាហើយយល់ព្រមដាក់ប្រទេសខ្មែរជាចំណុះយួនរួចអនុញ្ញាតឲ្យមហាឧបយោរាជអង្គនុនមានសេរីភាពរស់នៅស្រុកខ្មែរព្រះអង្គនុនក៏បោះបន្ទាយនៅខេត្តស្រីសរឈរតែទីបំផុតទ្រង់ប្រឈួនហើយសុគតនៅទីនោះក្នុងឆ្នាំ1691នៃគ្រិស្តសករាជចំណែកបុត្ររបស់ព្រះអង្គព្រះនាមអង្គអឹមវិញក្រោយពីព្រះអង្គនុនមហាឧបយោរាជជាបិតាសុគតទៅក៏នាំស្ម័គ្របពួកភៀសខ្លួនទៅសុំជ្រកកោនរស់នៅជាមួយព្រះចៅអណាមកុកស្រុកយួនតទៅទៀតក៏ប៉ុន្តែឯកសារខ្លះថាដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គនុនក៏សុំចុះចូលឈប់ច្បាំងហើយទ្រង់បោះទីតាំងគង់នៅស្រុកស្រីសរឈោរហូតដល់ព្រះអង្គសោយទីវង្គតនៅទីនោះក្រោយពីពេលនោះមកប្រទេសជាតិក៏បានសុខសន្តិភាពសម្ដេចព្រះជ័យជេស្ដាអង្គស៊ូព្រះអង្គទ្រង់បានបញ្ជាឲ្យកែសម្រួលច្បាប់ចំនួន24ក្រមដោយបានបន្ធូរបន្ថយទណ្ឌកម្មដែលមានលក្ខណៈធ្ងន់ធ្ងរហួសប្រមាណនិងលុបបំបាត់ចោលទោសប្រហារជីវិតជាដើមផងនៅគ្រិស្តសករាជ1692ស្ដេចចាមនាមបាត្រាញ់មិនព្រមលើកសួយសារអាករទៅថ្វាយស្ដេចយួនតទៅទៀតស្ដេចយួនក៏បញ្ជាឲ្យលើកទ័ពមកវាយហើយចាប់ព្រះរាជាចាមអង្គនេះគឺចាប់តាំងពីពេលនោះមកហើយដែលយួនបានរឹបផ្ដាច់យកប្រទេសចម្ប៉ាទាំងមូលទុកជាសម្បត្តិយួនរហូតមក
ឯរាជវង្សចាមនៅបឹងរីបឹងរៀងក៏បាននាំបរិវារប្រមាណ 5,000 នាក់មកសុំជ្រប់កោនព្រះជ័យជាស្ដាអង្សូព្រះអង្គក៏ទ្រង់សម្ដៅឲ្យទៅនៅត្បូងឃ្មុំខ្លះស្ទឹងត្រង់ខ្លះជ្រួយចង្វាខ្លះព្រែកប្រាខ្លះតាំងពីពេលនោះមកគ្រិស្តសករាជ1695គឺជាឆ្នាំបញ្ចប់រាជទី1របស់ព្រះជ័យជេស្ដាអង្សូដោយព្រះអង្គបានទ្រង់ដាក់រាជហើយបង្វែររាជសម្បត្តិទៅឲ្យព្រះភិក្ខុវិយោក្មួយព្រះនាមឧទ័យរាជជាអង្គយមឡើងសោយរាជជំនួសហើយព្រះអង្គទ្រង់យាងទៅសាងផ្លូវមួយវស្សានៅវត្តព្រៃតូចក្នុងខេត្តសំរោងទងរាជព្រះរាមាធិបតីព្រះអង្គយងព្រះឧទ័យរាជជាអង្គយងជាព្រះរាជបុត្ររបស់សម្ដេចព្រះកៅវ៉ាអង្គជីទ្រង់បានឡើងស្រងរាជពីព្រះបេតូឡាគឺព្រះជ័យជាស្ដាអង្គស៊ូនៅរាជធានីអូដុងដោយមានព្រះនាមក្នុងរាជថាព្រះនរាយរាមាធិបតីព្រះឧទ័យរាជជាបរមបរពិត្រព្រះអង្គទ្រង់លើព្រះសិជីវតីជាព្រះអគ្គមហេសីចំណែកខាងព្រះជ័យជាស្ដាអង្គស៊ូក្រោយពីរៀបចំពិធីរាជាភិសេកព្រះនរាយរាមាធិបតីព្រះអង្គយងឲ្យឡើងសោយរាជហើយព្រះអង្គក៏ទ្រង់យាងទៅសាងផ្លូវនៅវត្តព្រៃបាពួនបានមួយវស្សារួចទ្រង់លាចាកសិក្ខាបទហើយទ្រង់គង់ប្រថាប់នៅពលាភៈទីទួលលៀបជាអាគ្នេយ៍វត្តព្រៃពួននោះឯព្រះនរាយរាមាព្រះអង្គយងសោយរាជបាន10ខែក៏ទ្រង់អាពាធជាទម្ងន់ហើយទ្រង់សុគតទៅនិមន្តសពុមន្ត្រីក៏ប្រារព្ធពិធីបូជាសពហើយរើសយកព្រះអតិធិជនទៅបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យនៅក្រុងឧដុង្គមានជ័យនោះទៅខ្ញុំជនច័ន្ទវុឌ្ឍវិទ្យុអេស៊ីសេរីវ៉ាស៊ីនតោន